សួស្តីអ្នកទាំងអស់គ្នាចា៎នេះមកហូបអំពិលទុំចា៎ហូបអំពិលទុំជាមួយនឹងអំបំទេសនេះអំពិលទុំរបស់យើងហើយអូយបោសបោហើយហ្មងណាអូយហើយនេះអំបំទេសរបស់យើងវិញអូយស្រក់ទឹកមាត់ហ្មងនេះចា៎អូអំពិលទុំឡើងជូរចា៎ហូបជាមួយនឹងអំបំទេសរបស់យើងណាអូយស្រក់ទឹកមាត់ហ្មងបងប្អូនចា៎អូយនេះមើលឡើងមួយចានហ្មងណាបោកមកឡើងមួយគីឡូជាងនេះអូយមកឥឡូវបងប្អូនចា៎មកមកផ្សារជាមួយខ្ញុំណាមកអូយនេះអូយអូយយកខ្ជាក់គ្រាប់វាចេញមកអាចេញទឹកមាត់អស់បងប្អូននេះអូយជូរជ្រះហ្មងជូរឆ្ងាញ់ហ្មងនេះអូយហើយមើលអំបិលរបស់យើងវិញណាយើងដាក់អំបិលច្រើនច្រើនមកហូបមកហាដើមធោះហ្មងនេះបងប្អូនមើលណាអំបិលឡងសុទ្ធតែសាច់ងនេះអូយ៉ាងណាផ្លាច់ហ្មងស្ងាញ់ហ្មងអូអានេះគួវែងហ្មងនេះគួឡើងវែងហ្មងណាអូយនោះនេះបងប្អូនហើយឆ្ងាញ់កັບសេរីហ្មងឆ្ងាញ់ផ្លែកមាត់ហ្មងអូអូយនេះបងប្អូនហើយនេះមកទាំងគួហ្មងណានេះអូฉันไหลหมด